មហាសេដ្ឋីរុស្ស៊ីចេញមុខរិះគន់ការឈ្លានពានរបស់តរប្រុស្ស៊ីលើអ៊ុយក្រែនហើយចាត់ទុកថាជាការសម្លាប់រងគីលមហាសេដ្ឋីរុស្ស៊ីម្នាក់រិះគន់ការសម្លាប់រងគីលនៅប្រទេសអ៊ុយក្រែននិងបានអំពាវនាវឲ្យបញ្ចប់សង្គ្រាមឈុតລັບនេះលោកអូឡេកទីនកូវបានសរសេរសារជាមួយនឹងពាក្យប្រមាថនៅលើ Instagram របស់ថាលោកមើលមិនឃើញផលប្រយោជន៍នៃចំនួននេះទេគូបញ្ជាក់ផងដែរថាលោកទីនកូវគឺជាសហក្រិនដ៏ល្បីម្នាក់របស់រុស្ស៊ីលោកបានបង្កើតធនាគារអនឡាញពិភពលោក den Kobeng នឹងជាមជ្ះក្រមកីឡាករជីកង Tin Khosasu ហើយលោកក៏ជាជនជាតិរុស្ស៊ីម្នាក់ជាមួយនឹងឋានៈខ្ពស់បំផុតដែលបានតកទោសចំពោះទង្វើរបស់ប្រធានាធិបតីវ្លាឌីមៀពូទីនជាសាធារណៈលោក Mihail Fradmen នឹងលោកអូលេងដឺរីប៉ស្កាមហាសិស្សគម្ពុជានៃប្រទេសនេះបានធ្វើការអំពាវនាវដាច់ដលែងពីគ្នាដើម្បីសន្តិភាពប៉ុន្តែបានបញ្ឈប់ការរីកគុនដោយផ្ទាល់លោកហ្វ្រៃមែនដែលជាមហាសិស្សកាន់កាប់ចំនួនធនីកាបាននិយាយថាការបញ្ចេញមតិផ្ទាល់ខ្លួននារីអាចជាហានិភ័យដល់ខ្លួនរបស់លោកផ្ទាល់រួមទាំងបុគ្គលិកនិងសហការីផងដែរទោះជាយ៉ាងណាក្តីអ្នកចំនួនបូរិស្មីន បានចូលរួមជាមួយនឹងលោកទីនកូវក្នុងការបញ្ចេញមតិរិះគន់ចំចំទៅលើប្រធានាធិបតីពូទីនអ្នកជំនាញរូបនេះត្រូវបានគេដឹងថាធ្លាប់បានធ្វើការឲរដ្ឋាភិបាលរុស្ស៊ីក្នុងសតវត្សឆ្នាំ1990ប៉ុន្តែត្រូវបានដកចេញពីតួនាទីនយោបាយរបស់លោក៤ថ្ងៃបន្ទាប់ពីលោកពូទីនបានចូលកាន់តំណែងលោកមីនដែលរស់នៅក្នុងចក្រភពអង់គ្លេសគឺជាអ្នកវោទនេីនជំនការផ្សព្វផ្សាយ ដោយវិមានក្រំឡង់នាពេលបច្ចុប្បន្ននេះលោកបានប្រាប់ទៅទូរទស្សន៍ BBC ថាអ្នកដែលមានសិទ្ធិល្អគ្រប់រូបមានកាតព្វកិច្ចបញ្ចេញមតិប្រឆាំងទៅនឹងសង្គ្រាមដ៏រន្ធត់និងរបបដឹកការរបស់វ្លាឌីមៀពូទីនដែលកំពុងតែកើតឡើងលោកបានបញ្ជាក់ថាយើងទាំងអស់គ្នាត្រូវតែចូលរួមតាមដែលអាចធ្វើទៅបានដើម្បីគាំទ្រដល់ប្រជាជនអ៊ុយក្រែនដែលរងគ្រោះពីការលុកលុយដ៏សាហាវនេះមិនថានៅក្នុងប្រទេសអ៊ុយក្រែនឬក៏ជាជនភៀសខ្លួន រុបពីព្រំដែនរបស់ខ្លួននោះរដ្ឋាភិបាលចក្រភពអង់គ្លេសបានដាក់តន្តកម្មលោកទីនកូវរួមជាមួយនឹងជនជាតិរុស្ស៊ីជាច្រើនអ្នកទៀតដែលត្រូវបានគេកំណត់ថាមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងវិមានក្រមឡាំង យ៉ាងណាក៏ដោយលោកមីនមិនត្រូវបានគេដាក់បន្ទកម្មនោះទេហើយលោកទីនកៅធ្លាប់បានបកដែលខ្សែទៅលើតំណាក់តំណងដ៏ជិតស្និទ្ធជាមួយនឹងប្រធាននាយកបដិពូទីនឬវិមានក្រំឡាំងនៅក្នុងសារ Instagram លោកទីនកៅបានសរសេរថាប្រជាជនរុស្ស៊ី90% បានប្រឆាំងទៅនឹងសង្គ្រាមនៅអ៊ុយក្រែនហើយបានបន្ថែមថានឹង10%ទៀតចូលរួមដោយមនុស្សលងងនៅក្នុងប្រទេសនោះទៀតលោកទីនកៅបានបន្តថាខ្ញុំរកផលប្រយោជន៍ពីសង្គ្រាមឈុតឈុតនេះមិនខិញសោះមនុស្សស្លូតត្រង់នឹងតែហ៊ានកំពុងតែបាត់បង់ជីវិតជាបន្តបន្ទុំក្រោយពីស្វែងស្រាវរកមើលតបនឹងឃើញថាពួកគេមានកងទ័ពដែលអសមត្ថភាព ហើយថាតើគងទ័ពល្អយ៉ាងម៉េចបានអ្វីៗនៅក្នុងប្រទេសមានសិភាពអក្រក់នឹងជាប់អន្ទាក់នៅក្នុងរបបបពុក្រនិយមនិងការកេងប្រវញ្ចនៅពេលដែលរុស្ស៊ីចូលលុកលុយអ៊ុយក្រែននៅចុងខែគຸមភៈទ្របសម្បត្តិរបស់លោកទីនកូវត្រូវបានប៉ាន់ប្រមាណថាមានចំនួនជាង4000លានដុល្លារប៉ុន្តែចាប់តាំងពីការឈ្លានពានមកលោកបានបាត់បង់ឋានៈជាមហាសេដ្ឋីដែលសារធភិៈហ៊ុននៅក្នុងធនាគាររបស់លោកបានធ្លាក់ចុះនេះបើយោងតាមទស្សនវិដ័យ Phobes បានរីកាកាលពីខែមុនដែលបដូរទៅជាភាសាអង់គ្លេសនៅក្នុងការផ្សាយសានោះក៏ដែរលោកទីនកោបានសរសេរថាចំពោះសម ূহ ហភិបលោកខាំងលិចជាទីគរំសូមបដល់ច្រកចេញច្បាស់លាស់ មួយអៅលោកពូទីនដើម្បីសង្គ្រោះមកមាត់របស់លោកនឹងបិឈប់ការសម្លាប់រងគេនេះសូមបន្តភាពសមហេតុផលនិងមនុស្សធម៌បន្តទៀតនៅក្នុងសេចក្តីថ្លែងការណ៍មួយធនីកេទីនខបាននិយាយថាខ្លួននឹងមិនអត្ថាធិប្បាយលឺមតិអេកជនរបស់ស្ថាបនិករបស់ខ្លួនដែលបានលាឡើងពីតំណែងជាប្រធានក្នុងឆ្នាំ2020នោះទេដោយហេតុថាលោកមិនជាអ្នកធ្វើការសម្រេចចិត្តសម្រាប់យុហោមួយនេះទេធនីកេទីនខបានចាប់ផ្ដើមតាំងពីឆ្នាំ2006មកម្ល៉េះទីនកូវ ដែលបច្ចុប្បន្នមិននោះនៅក្នុងប្រទេសរុស្ស៊ីមានភាគហ៊ុនប្រហែលជា35%នៃក្រុមហ៊ុន TCS Group Holding ដែលមានមូលដ្ឋាននៅក្នុងប្រទេស Cyprus ហើយស្ថិរភាពរបស់ក្រុមហ៊ុននេះស្ថិតនៅក្រោម Matinkov ដែលមានវិសាលភាពពីវិស័យធនាគារនិងការធានារ៉ាប់រងដល់សេវាទូរសកម្មលោកត្របានគេពិពណ៌នាថាជាសហគ្រិនសេរីដោយអាជីពរបស់លោកចាប់ផ្ដើមពីការប្រណាំងកង់ ត្រូវការនាំចូលគ្រឿងអេឡិកត្រូនិកបន្ទាប់ពីការកំចាត់អាហារ class A ទៅការផលិតស្រាបៀក្រោយមកទៀតចេញបានអនុធានឲ្យបន្តមកក៏ត្រឡប់ទៅការប្រណាំងកង់វិញក្នុងនាមជាម្ចាស់ក្រុម Tincoff សស៊ូ